ជប៉ុនធ្វើការស្នើឲ្យសហរដ្ឋអាមេរិកបញ្ឈប់ជើងហោះហើរយោធា Osprey ក្រោយករណីធ្លាក់យន្តហោះបណ្ដាលឲ្យស្លាប់ប្រទេសជប៉ុនបានស្នើឲ្យយោធាអាមេរិកបញ្ឈប់យន្តហោះកូនកាត់ Osprey របស់ខ្លួនខណៈប្រតិបត្តិការស្វែងរកការជួយសង្គ្រោះនៅតែបន្តបន្ទាប់ពីការធ្លាក់បញ្ការពីការធ្លាក់មនុស្សស្លាប់កាលពីថ្ងៃពុធទូរទស្សន៍ NHK របស់ជប៉ុនបានដកស្រង់សម្ដីក្រសួងការពារជាតិថាការផ្អាកគួរតែបន្តរហូតដល់យន្តហោះអាចត្រូវបានបញ្ជាក់ថាមានសុវត្ថិភាពនៅក្នុងឧបត្តិហេតុនេះសមាជិកនិវឹកម្នាក់ត្រូវបានគេអះអាងថាបានស្លាប់ដោយសារការធ្លាក់យន្តហោះនៅលើកោះយ៉ាគូស៊ីម៉ាហើយ6នាក់ទៀតនៅតែបន្តស្វែងរកទន្ទឹមនោះប្រទេសជប៉ុនបានផ្អាកជាបណ្ដោះអាសន្នរបស់ខ្លួនដែលមានមុខងារជាឧទ្ធម្ភាគចក្រនិងយន្តហោះធ្វើបោប្រាប់ផងដែរ